ពីបិទភ្នែកស្រមៃយើងសាប់ឲ្យបិទភ្នែកស្រមៃឥឡូវនេះបិទភ្នែកស្រមៃបន្ទាប់ពីបិទភ្នែកស្រមៃហើយគឺយើងបានប៉ុណ្ណឹងហើយយើងសាកបិទភ្នែកស្រមៃយើងសាកបដាយើងបិទភ្នែកស្រមៃបិទភ្នែកស្រមៃសម័យសាប់ក៏ពេញរីថាវាឆ្ងាញ់ប៉ុណ្ណាយើងក៏សម័យអីផ្សេងបិទភ្នែកស្រមៃតែតែយើងកំពុងសាប់ហ្នឹងហើយយើងបិទភ្នែកស្រមៃថាក្លុកសាប់ច្បាច់ររៀលចំណាច់ណាយើងសាប់ចឹងហើយយើងច្បាច់យើងត្រាំទឹកវាអស់តិចទៅយើងត្រាំទឹកអំបិលណាបិទភ្នែកស្រមៃ បន្ទាប់ពីបិទភ្នែកស្រមៃយើងសាប់ឲ្យបិទភ្នែកស្រមៃឥឡូវនេះបិទភ្នែកស្រមៃបន្ទាប់ពីបិទភ្នែកស្រមៃហើយគឺយើងបានប៉ុណ្ណឹងនិយាយពីថាអស់ញាក់សាច់ប្រោយសាប់ប្រោសម័យប្រោសម័យថាក្លុកគ្រឿងហើយវាឆ្ងាញ់ប៉ុណ្ណាបើចង់ដឹងច្បាស់មករកនៅសវណ្ណាចាបិទភ្នែកស្រមៃនិយាយពីថាបិទភ្នែកសម័យអត់ហើយនេះបើមួយថ្ងៃមួយថ្ងៃបើសាប់ច្បាច់ក្លុករោរៀលយ៉ាងហ្នឹងនិយាយពីបិទភ្នែកសម័យមួយថ្ងៃដឹងប៉ុន្មានដងទៅនេះអើយទាំងចានដៃទាំងកពុនចឹងនិយាយមែនណាតែសរសៃធំធំនេះ បិទភ្នែកស្រមៃអើបិទភ្នែកស្រមៃបងប្អូនសាក់បិទភ្នែកស្រមៃសាក់មើលនិយាយមែនបិទភ្នែកស្រមៃ។